របស់ជប៉ុនសកក្រោយឡាបានបានបានទៀតអូលោកជាមីលុតនៅអង្គភាពណាស៊ឺហុងម៉ាមកពីអង្គភាពសៀងហៃ អ្នកហោះហើរនេះកំណាចខ្វាងតុងស៊ឺឈិនឈិន អ្នកហោះហើរផ្លូវអាកាសចៅស៊ឺស៊ឺ ស៊ឺពីងពីងជាអ្នកហោះហើរមកពីចាំជីមីង ស៊ឺគួយគឺជាអ្នកហោះហើរមកពីឆាន់តុងខ្ញុំខៃនេះមកពីសៀឆាងអូមិនឯងទៀតអញ្ចឹងកាលពីមុនខ្ញុំខ្ពស់ដូច្នេះដែរតែដោយសារដៃនឹងវាធ្លាក់ត្រូវខ្ញុំទៅខ្ញុំនឹងវាទៀតយេយេយេនឹងបានន័យថាយ៉ាងម៉េចហ៎ខ្ញុំចេះច្រៀងន័យថាយេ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  ហើយនោះ ចាំស្រោច្បាស់ម្នាក់ដល់ពេលអើគេរួចចេញមកចេញមកក្រៅចេញមកចេញ ត្រូវដឹងច្បាស់ណាបើលើក្រោយឯងហ៊ានរត់ទៀតនោះប្រកាសជាគ្មានដីកប់ទេស្ដាប់បានទេលោកនេះធ្វើបានអស្ចារ្យមែនគ្រាន់តែមកជើងខ្ទាត7ជំហាន មែនហើយដូច្នេះគ្មានអ្នកណាហ៊ានជំទាស់ទេហ៎អស្ចារ្យមែន មែនទេចាំមកច្បាស់ណាអ្នកនៅទីនេះត្រូវមានវិន័យអ្នកដែលនៅមិនបានទេត្រូវខ្លាចជាសាកសពត្រូវចាំឲ្យបានច្បាស់លាស់លោកហេបបទៀតរៀបចំកន្លែងឆ្លើយសឹកភ្លាម បបានទេរៀបចំកន្លែងឲ្យឆ្លើយសឹកនិងមនុស្សទាំង6នាក់ ហើយលោកអង្គភាពមកឆាយណាត្រូវសម្រាប់នៅបន្ទប់ខអូយយើងអ្នកបានមកមិនគួរនៅបន្ទប់ដូច្នេះទេនៅបើអត់ជានៅបានបើឯងនៅបន្ទប់ខមកនោះឬវិស៊ីសងទៅលើសមត្ថភាពរបស់ពួកលោកតើអាចឆ្លងកាត់6នាក់នេះបានទេវាពិសេសមិនខ្លាចទេចូលអាយនេះនេះកុំវាយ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 ជនជាតិចិនដូចគ្នាទេកុំវាយគ្នាអីអីយើងជនជាតិជប៉ុនមិនមែនជនជាតិចិនទេអញ្ចឹងចូលមកហ្មងអាយ អាចចប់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 សំពេលមកផ្លែសំពេលមកអលឺឡើងអលឺឡើងចិត្តហើយអលឺឡើងទៅទៅអលឺហើយណែណែឲ្យឆាំតិចឡើងទៅមើលចិត្តរួចហើយចាំតិចទៀតឲ្យឆាំតិចឡើងទៅចាំតិចទៀតទៅចិត្តរួចហើយតិចងាប់ចឹងមក ក្រោយពីឯងរត់ចេញទៅមន្ទីរឃុំឃាំងមិនតឹងរឹងខ្លាំងណាស់អ្នកយាមលើប៉ុននោះផ្លាស់ប្ដូរគ្នារាល់ថ្ងៃនៅក្រៅរបងសុទ្ធតែមីនបើប្រើវិធីរត់ដូចមុនគឺមិនខុសពីចេញទៅស្លាប់ទេ បានចឹងពីបានតែហើយហើយចុះហូសាននោះគួរអាណិតគេមែនក្រោយពេលពួកឯងរត់ចេញទៅពួកជប៉ុនចាប់គេវាយរាល់តែថ្ងៃធ្វើឲ្យគេនឹងលប់សតិអស់ធ្វើទរណកម្មគេរាល់តែថ្ងៃអូយគួរឲ្យអតីតឯងអត់បានស្លៀកពាក់អីត្រូវគេយកអស់លីទៅហើយទេគួរឲ្យអតីតចាអាណិតមែនអត់អីស្លៀកពាក់ឃើញទេខ្លួនអត់ដល់កក ពុទ្ធអើយសម្លាញ់គេតែតែនឹកដល់ខ្ញុំជានិច្ចតែរឿងគួរអាណិតនោះគឺគេយល់ថាខ្ញុំជាម្ដាយរបស់គេ ទៅហើយឲ្យឲ្យឲ្យតិចបោ មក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 អឺនេះបោទៅបោ បៅតិចបោអូហូបានន័យថាពួកជប៉ុននោះវាដឹងថាព្រះជាម្ចាស់នៅទីនេះតាមមែនទេ ណែមនុស្សម្នាក់នោះដូចជាចម្លែកណាស់ យើងប្រាប់ការពិតដល់គេទៅឯងប្រាប់ទៅពួកយើងគឺជាមេលេខ4ហ៎មិនមែនតាមចឹងទេ មានការអីនិយាយមកយើងជាបងប្អូននឹងគ្នាតា យល់ព្រមអញ្ចឹងខ្ញុំប្រាប់ការពិតណាបានណាខ្ញុំចូលមកនេះគឺដើម្បីរកមនុស្សម្នាក់ដែលមានរហស្សនាមថាព្រះជាម្ចាស់ពួកយើងត្រូវសាមគ្គីគ្នាលះបង់ដើម្បីប្រយោជន៍រួមតាក់ទងគ្នាឲ្យបានជាប់តើអ្នកទាំងអស់គ្នាយល់ឃើញយ៉ាងម៉េចដែរទៅអាចសាមគ្គីគ្នាបានទេល្អទេអូព្រះជាម្ចាស់យើងអាចសង្គ្រោះបានយកបានចំណែក10%ក្នុងលុយ500លានអូស៊ូស្លាប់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 ឯងគឺច្បាស់ណាស់មនុស្សយើងគឺដូច្នេះឯង អើសូមអញ្ជើញសូមអញ្ជើញថ្ងៃនេះសូមស្វាគមន៍មួយថ្មីសាច់ស្រស់ហើយនឹងទឹកក្រូចសូមអញ្ជើញសូមអញ្ជើញ ចាំយកសិនយើងចាំវិធីជូនរឿងណាល្អណាស់នៅទីនេះមានរសឆ្ងាញ់ដែរតាអរមកចាំញ៉ាំយកមកញ៉ាំទៅចាំមែនហើយអរមកនោះគ្នាញ៉ាំទៅអញ្ជើញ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 មកអញ្ជើញ ចូលមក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 ទីនេះមានកំឡោះកំឡោះបងរងចាំហើយស្វាគមន៍គេភ្លាមទៅអូយស្អាតមែនទែនអូយសុទ្ធតែស្អាតដូចជាចេញពីស្រោមយ៉ាងជាងលោកើយនៅធៀម ឃើញស្អាតឲ្យនៅស្ងៀមកើត កុំឲ្យគេមើលងាយពួកយើងឲ្យសោះ ការពារភាពបរិសុទ្ធឲ្យបានល្អ ពួកវាចង់បានសាច់ឈាមរបស់យើង ទោះជាសាច់ឈាមល្អក៏យើងមិនបណ្ដោះពួកវាដែរ ពួកយើងមិនព្រមឲ្យវាបង្កាត់ពួកជាដាច់ នេះពួកឯងនិយាយអញ្ចឹងខ្ញុំនឹងឲ្យស្រីស្រីបង្ហាញរបស់ល្អៗឲ្យមើលបាទស្អាតលេទេចាត់ទុកថាជាជើងមាន់ទៅចុះ ចាត់ទុកថាជាជើងជ្រូកចាត់ទុកថាជាជើងឆែ វគ្គទី2អូសំខាន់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 សសដូចសាច់ឆ្កែ មានតែភាពមិនល្អយើងមិនចាញ់មកទេ វគ្គចុងក្រោយនំប៉ាវតាអូអានេះផ្លែប៉មអានេះផ្លែក្រូចអូយមូលស្អាតអស់ចាថ្មីថ្មីទៅចេញពីឡស្អាតអស់ចាខ្ញុំខ្យល់ចាប់លើគ្រាន់តែឃើញយកបោះឆ្កែទៀតទៅមានជីវិតរស់ហើយមិនរស់ទេមានសេចក្តីសុខហើយមិនព្រមយកទៀត ប្រយ័ត្នកុំជប៉ុនចាប់រំលោភណាគ្មានផ្លូវបានពុះពីយើងទេ បេះដូងរបស់ខ្ញុំឈួតមែនមិនយល់ចិត្តខ្ញុំសោះតែហ្មងហើយ អាមនុស្សមិនល្អ ឯងនិយាយត្រូវមែនមនុស្សជាងតែមានអំពើអាក្រក់នៅក្នុងខ្លួនទើបធ្វើដូច្នេះដឹងដែរទេ មិនដឹងជាឪពុកម្ដាយធ្វើការរបៀបណាទេបើសិនជាយើងវិញមិនទុកចោលងាយៗនោះទេ ចេញក្រៅសិនណាមករំខានពួកឯងទេអត់បានក្តីសុខចុះតែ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 អូយតែចេះតែចេះទៅឲ្យខ្ញុំអ្នកទាំងអស់គ្នាពេលនេះខ្ញុំសូមនិយាយការពិតជូនអ្នកទាំងអស់គ្នាតើបានទេ និយាយមក តាមពិតទៅក្នុងខ្លួនខ្ញុំអត់តែមានរោគពោពេញទៅដោយរោគតែហ្មងខ្ញុំសុកចិត្តលះបង់ឲ្យនាងទាំងអស់គ្នាមកដល់ខ្ញុំម្នាក់ឯងទៅការពិតខ្ញុំអាក្រក់ណាស់ណាខ្ញុំទៀបហើយខ្ញុំនឹងមកគ្រប់ទឹកហើយមិនដឹងស្អីផងតែខ្ញុំទៅនិយាយថាកូនដែលកើតចេញមកនោះប្រកបជាពិការទាំងអស់ហ្នឹងម៉ាក់ដៃម៉ាក់ជើងម៉ាក់ឆ្អឹងកូនរបស់ពួកគេសុទ្ធតែមានរោគអវយវៈរបស់គេមិនពេញលក្ខណៈដូច្នេះមិនល្អទេសម្លាញ់ផ្ដល់ឱកាសឲ្យខ្ញុំម្ដងទៅខ្ញុំសុកចិត្តលះបង់ដើម្បីបំផ្លាញពួកគេនឹងអូអស់ហ្មង ពួកយើងយល់យ៉ាងណាដែរ លោកក្រុមអាចធ្វើពីលត់បានទេមកណា ឯងនឹងហើយមកដែរមិនពេញលក្ខណៈមិនអាចធ្វើជាពីលត់បានទេ ឯងនេះអាក្រក់ណាស់ ឯងជាមនុស្សដែលលេងល្បិចបំផុតបើពួកជប៉ុនបានសាច់ឈាមរបស់គេទៅពួកយើងប្រកាសជាវិវល់ហើយមិនបានទេមិនព្រមជាដាច់ខាត ខ្ញុំណែជាមនុស្សចិត្តទុនណាបើកំមុំកំមុំមករំលោភខ្ញុំខ្ញុំមិនចំទាស់ទេ បើឯងធ្វើតាមយើងសូមធានាថាគេប្រកាសជាមិនបានសម្រេចទេយើងពូកែយើងពូកែឯងដឹងទេ អើខ្ញុំរឹងមាំតែពេលនេះត្រូវមុនស្នេហ៍របស់នាងអស់ហើយ នៅសៀមកុំកំរោយសោះ អូចាំមិនតាគ្នាអី ណែតើយើងត្រូវទៅរកព្រះជាម្ចាស់នៅទីណាទៅហ៎កុំបារម្ភអីគេមិនទៅណាឆ្ងាយទេគេប្រកាសជានៅទីនេះ អូយអូយជឿពោះណាលោកអើយ និយាយយ៉ាងម៉េច ប្រហែលជាទីសាច់ជារូបរបស់ជាងជាងទៅចឹងឯងយកចុក អូឲ្យស៊ីឲ្យនៅរូទៀតហ៎ អូយចុកណាជឿណាជាកំផែប្រទេសចិនអ្វីម្ល៉េះ ឆាចាំងចាំងទៅគ្នាទេពីរោះណាស់ណា កំផែប្រទេសចិនដល់វែងអន្លាយ ស្ងោមន់ស្ងោទីយកមួយណាហ៎មើលមើល មួយណាក៏បានដែរកំផែប្រទេសចិនដល់វែងអន្លាយអ្នកកំឡោះហាមានសភៅយកមកមើលទៅកំផែប្រទេសចិនមិនមានប្រហែលជា100ម៉ឺនលីទេមានតែ7560លីតែប៉ុណ្ណោះឯងពីសានអេគួរដល់ជេអេគួរនឹងមានចម្ងាយផ្លូវ594លីហើយពីខ្វាងទីរហូតដល់ខ្វាងចៅនឹងមានចម្ងាយ995លីកំផែប្រទេសចិនដល់វែងអន្លាយណែលើខ្ញុំនិយាយទៀតព្រមណាទៀតបដិបដាស់មែនអាយយខ្ញុំជឿពួនណាស់លោកអូយជឿពួនណាស់ចូលទៅអូយចាំ អង្គុយចុះទៅលោកឈឺអីដែរ ខ្ញុំជឿពួនណាស់លោកគ្រូពេទ្យអូ ថ្នាំអស់បាត់ទៅហើយថ្នាំមិនទាន់ដឹកមកទៀត តែខ្ញុំជឿពួនណាស់មានថ្នាំគោដល់ខ្ញុំលេបទៅខ្ញុំទ្រាំបាត់ តើខ្ញុំទៅរកថ្នាំនៅឯណាទៅអីយ៉ាសៀវជួថ្នាំអស់បាត់ហើយសល់តែប្រហែលយើងចាំបាច់ត្រូវតែទុកដើម្បីឲ្យគ្នាយើងតែប៉ុណ្ណោះ តាមសន្ធិសញ្ញានៅយេនីវ៉ានឹងយើងចាំបាច់ត្រូវតែព្យាបាលគេ ប្រហែលទៀតតែថ្នាំអស់បាត់ទៅហើយ ត្រូវតែព្យាបាលគេ ប្រហែលទៀត មិនបាននិយាយព្យាបាលជាតិ បានទៀតឯណែបានហើយប្រយ័ត្នធ្លាក់កណ្ដាលឯណែមកណែណែយកថ្នាំគ្នាបញ្ជាមក លោកអានេះអូយសុំទួតែមកថ្នាំស្អីចឹងអូយមេថ្នាំទេដឹងបានជាគ្រាប់ធំធំដូចនេះលោក អេមិនក៏ញ៉ាំច្រើនម្លេះហ៎ លើខូចចោលចោលទៅទៅដើម្បីឆាប់ជាមិនរយតាមថ្ងៃស្អែកទេអរកសពអត់ហើយតែមិនជួបសោះព្រះជាម្ចាស់នៅណាទៅហើយមានដឹងដែរទេហងតាគេនិយាយថាគេនោះមានរសជាតិពិសេសណាស់ហើយថាគេមកធ្វើប្រកបជាតិដឹងមិនខាននោះទេហើយចុះយ៉ាងម៉េចនោះគេនិយាយថាម្នាក់នឹងធ្វើចឹងវាល្អមើលណាកុំលេសើចគេសើចទៅគួរឲ្យខ្លាចខ្ញុំសង្ស័យតែម្នាក់នោះទេហើយយល់ថាម៉េចសាកមើលទៅមានល្អជាងនឹងបើគេមិនរងអញយើងមិនគាត់រកមិនឃើញទេជប់នេះសាកមើលបន្តិចទៅប្រហែលជាគេនឹងផងក៏មិនដឹងហើយយល់ថាអញ្ចឹងឯងគួរតែសាកមើល